បាទសូមរីករាយស្វាគមន៍មកកាន់ UKK SEA Channel របស់ខ្ញុំសាជាថ្មីម្ដងទៀតហើយក៏សូមថ្លែងអំណរគុណទៅដល់បងភីឡុងដែលបានជួយឧបត្ថម្ភនិងបរិច្ចាគនានាជួយទៅដល់ជនក្រីក្រនឹងឲ្យមិនមានទីល្អរស់នៅហើយរស់នៅដូចជាក្នុងការល្បាក់នៅក្នុងជីវិតរបស់ពួកគាត់រស់នៅតែក្រោមដើមឈើកំព្រីកំព្រីអនាថា គ្មានគ្មានទាំងអស់ហ្នឹងហើយក៏ម្ដងទ្វេក៏សូមថ្លែងអំណរគុណបងភីឡុងហើយរដ្ឋក៏បានរៀបចំនៅអង្គរជាកញ្ចប់កញ្ចប់ហើយនឹងជាមានទឹកស្អីវទឹកអីជាដើមចឹងទៅហើយក៏បានរៀបចំអំពីមហូបអាហារទាំងអស់នោះដើម្បីយកទៅចែកជូនអ្នកដែលគាត់ក្រីក្រណា មកគេចប់មកគេចប់ម្នាក់ចឹងទៅឲ្យបានទទួលទានរសមួយគ្រាមួយគ្រានឹងឯងក្នុងការជួយរំលែកនៅស្រីຕົកនៃពួកគាត់មានយើងមិនអាចជួយបានទាំងអស់ប៉ុន្តែយើងបានជួយបានខ្លះខ្លះដែរដោយសារទឹកចិត្តខ្ញុំនិយាយឲ្យទឹកចិត្តគឺមិនមែនទឹកលុយទេបើទីទឹកលុយយើងត្រូវចំណាយយ៉ាងច្រើនហើយនឹងនេះជាកញ្ចប់នៃអំណាវីនៃមកវិបងភីឡង ហើយរ៉ាវតបានចាត់ចែងជាកញ្ចប់តូចតូចឯចេះដូចជាមានអង្គមានត្រីខមានទឹកស្អីអីជាដើមដើម្បីចែកឲកគាត់ឲ្យបានច្រើនអ្នកនឹងបានដោះស្រាយនៅបញ្ហាជាអនលើអនលើនៅក្នុងជីវិតរបស់គាត់ហើយនេះគឺជាក្មួយស្រីរបស់រ៉ាវតគឺក្មួយនាងហើយនឹង នឹងក្មួយមាសបានជួយនៅកិច្ចការរបស់រវុតដើម្បីខ្ចប់ជាមហូបអាហារវាមីជាអង្គជាត្រីខជាទឹកស៊ីអ៊ីវនេះហើយបានក្មួយស្រីពីរអ្នកនេះក៏អរគុណក្មួយស្រីនាងហើយនឹងក្មួយស្រីមាសច្រើនណាស់ក្មួយហើយក៏បានបន់កុសលទាំងអស់គ្នាហើយនេះគឺជាសំឡេងរវុតកុសលអ្នកទាំងអស់គ្នាស្ដាប់រវុត បាន ige ໂດຍតទៅបាទអញ្ចឹងអាបងប្រុសបន្តពីខ្ញុំបាទបានរៀបចំជាអង្គការជាទឹកស្អៀវជាទឹកសុតជាមានចិត្តໄຂក compong បាទនឹងយុត្តច័យជូនដើម្បីយុត្តច័យជូនទៅដល់អ្នកអឺដែលគាត់មានជីវភាពសំស្អយអញ្ចឹងអាបងសូមអញ្ជើញទៅទេសនាជាមួយខ្ញុំបន្តទៀតដូចតទៅបាទដែលទឹកប្រាក់ទាំងអស់នេះ អឺដែលបងប្រុសបានផ្ញើបញ្ជាមកខ្ញុំដែលជារបស់បងប្រុសពីលងបាទក៏សូមខន្តីភ័យទោសរាល់កំហុសឆ្គងផងបងស្រីហើយរវុតហៅថាបងប្រុសគឺបងពីលងជាបងស្រីទេអញ្ចឹងក៏សូមភ័យទោសបងណាកំហុសឆ្គងរបស់រវុតបន្តែគាត់មិនស្គាល់ខ្ញុំមិនបានប្រាប់គាត់គាត់ជាកំហុសខ្ញុំដែរហ្នឹងហើយសូមទោសផងបងបាទ ចឹងខ្ញុំបាទក៏បានធ្វើដំណើរទៅដើម្បីចែកចំណេះទៅដល់គាត់បងបាទអញ្ចឹងបងសូមអញ្ជើញទៅទេសនានៅសកម្មភាពដូចតទៅបងបាទហើយគួរឲ្យសនោះណាស់ទីណាស់នៅក្នុងការរស់នៅរបស់ជីវិតនៃមនុស្សគ្រប់គ្រប់រូបដូចជាពពកអញ្ចឹងគឺថាមានទម្រងទรงត្រីប្រែប្រួលសក់ខ្លះទុកខ្លះ គ្រប់ពេលគ្រប់វេលាទាំងអស់ហើយក្នុងការរស់នៅគឺត្រូវការខិតខំប្រឹងប្រែងតស៊ូមិនតែនៅក្រោមកំពដៅថ្ងៃនេះដូចជាកូនខ្មែងម្នាក់នេះគឺថាជាកូនខ្មែងដែលបានដាល់អណ ாத ាទៅតាមដងផ្លូវហើយក៏នឹងឲ្យសុំលុយអ្នកដតីដើម្បីយកទៅចិញ្ចឹមជីវិត ក្នុងក្រុមគ្រួសារផ្ទាល់ម្ដាយក៏ក្រពុកក៏ក្រខ្លួនក៏ក្រលហើយมันមានពេលវេលាដើម្បីទៅសាលារៀនទេចឹងហើយហេតុនាំឲ្យក្រគឺបង្កបង្កើតផ្ទួនផ្ទួនដោយជាទឹករឡោកដែលវារំដំគ្នាឲ្យនឹងពួកទៅការទីច្រៀងធ្វើឲ្យច្រៀងទាំងអស់នោះមានសិភាពមិនរឹងមាំហើយគួរឲ្យអាណិតអាសូរមែនតើចំពោះ អកការរសនៅនៅក្នុងជីវិតក្មេងកំប្រីកំប្រីអនាថាដោយគ្មានការអប់រំហើយក៏មិនយល់អ្វីដឹងថាជាខុសអ வை ជាត្រូវរសទៅតាមដែលភាពក្រីក្ររសទៅបានដោយគ្មានការអប់រំចឹងទៅឃើញសូមបៃតាគាត់និយាយក៏គាត់មិនចេះនិយាយដែរ ហើយនៅទីនេះដោយសំឡេងរំខានពេកខ្ញុំមិនអាចដាក់សំឡេងដើមដោយរវត្តចុះទៅទីនោះគឺសំឡេងម៉ូតូសំឡេងឡានហើយក៏គ្មៃនោះគាត់មិនអាចនិយាយបានឮល្អចឹងហើយខ្ញុំក៏បង្ជោល review នៅខ្សែវីដេអូនេះហើយអ្នកទាំងអស់គ្នាឃើញថាខ្សែវីដេអូឆ្លោះបែបចឹងឲ្យឃើញនៅទត្តភាពផ្សេងផ្សេងនិងសភាពរស់នៅនិងឱកាសក្នុងការលូតលាស់របស់ខ្មែង ហើយនៅក្នុងពេលនេះក៏យើងឃើញថាมันមានការលួតលាស់ទេក្មេងទាំងអស់នេះហើយកາງនេះទៀតក៏ជាច្រើនអ្នកដែលកំព្រីកំព្រានឹងរស់អត់ទីបង្កហើយជាអ្នកគ្មានផ្ទះសំាយរស់នៅដល់អាណាថាយើងឃើញតាមក៏រញកូនហើយអត់តែមានខោស្លៀកផងเนาะហើយ យើងទៅទីនោះដើម្បីចែកទៅដល់បុគ្គលតាមលទ្ធភាពដែលអាចធ្វើបានដោយសារអํานวยຈັດសពព្រះធរអណុតអសោចែកដំឡែកនៅសាក្រេសសក់របស់បងភីឡុងហើយលើបងបានឃើញនៅខ្សែវីដេអូជាច្រើនខ្សែដោយសារបំបែកព្រោះអីអ្នកក្រីក្រមានគ្នាច្រើនពេកបំបែកថ្វិការបងឲ្យវាទៅជារបស់ បានច្រើននឹងជារបស់តូចតូចហើយក៏អាចបានច្រើនគ្នាដែរដោយពួកគាត់នេះគឺមានមានផ្ទះសំបាយរសនៅទេគឺរសនៅក្រោមដើមឈើអញ្ចឹងទៅគឺថ្ងៃណាមានថ្ងៃណាមិនមានគឺមានន័យថាមាននៅអាហារបរិភោគបានត្រឹមប៉ុណ្ណឹងឯងត្រឹមតែអាហារបរិភោគបានឆ្ងាញ់ម្ដងម្ដងចំអាយកាពះកំអាយផ្ទៃជូនកាលក៏អត់អញ្ចឹងទៅគឺថារសនៅដល់ tok lombak vietnia ហើយអ្នកទាំងអស់គ្នានេះក៏គាត់មិនមាននៅការខ្ជិលចិអោចទេប៉ុន្តែវាសនាអនាគតគាត់យ៉ាងហើយគឺវាត្រូវតែទៅតាមនឹងហើយក៏រវត់ហើយនឹងក្មួយមាសហើយនឹងក្មួយណាងក៏បានធ្វើដំណើរទៅទីកន្លែងផ្សេងផ្សេងទៀតទៅឲ្យតែឃើញថាមានភេបលំបាក់ក្រៃក្រលដូចជាក្មេងនេះអញ្ចឹងក៏ហុចជាមួយកញ្ចប់មួយកញ្ចប់អញ្ចឹងទៅដើម្បីចែករំលែកនៅ ក៏គាត់បានប្រើប្រាស់ហើយនឹងចែករំលែកអំពីសក្តីទុក្ខតោសដែលកើតឡើងក្នុងឆាកជីវិតរបស់គាត់ហើយយើងមិនអាចទៅពឹងផ្អិនប្រព្រំជុំរាជទេវតាណាជួយបានទេមានតែយើងជាមនុស្សដែលយើងអាចយល់ដែលយើងអាចធ្វើអំពើទាំងអស់នេះហើយអាចជួយទៅពួកគាត់បានហើយយើងមើលទៅខាងនេះគឺយាយតាចាស់ចាស់រសលើនៅលើដីគេ ហើយនៅក្នុងស្រះទៀតហើយត្រូវគេលក់ដីនោះគឺត្រូវគេឲ្យរឺចេងមិនដឹងថាទៅនៅទីណាទេមើលបរិស្ថានក៏ក្រិចហើយសម្រាប់តែផ្ទះហ្នឹងក៏ដូចជាមែនមិនជាផ្ទះហើយវាមិនបាននៅកន្លែងដាក់អីវ៉ាន់យើងនៅក្នុងសហរដ្ឋអាមេរិកផងអ្នកទាំងអស់គ្នាណាហើយយើងឃើញថាមានការលំបាកហើយនៅពេលដែលយើងមានថាវិការ1ដុល្លារទៅ2ដុល្លារទៅបងប្អូនបတ်ហើយខលខ្ញុំទៅយកអត្រាបတ် នេះសបត់ញាមកខ្ញុំខ្ញុំនឹងរួមសភិកាចែកជូនទៅដល់ពួកគាត់ហើយនេះជាទឹកចិត្តមិនមែនទឹកលុយទេណាអញ្ចឹងខ្ញុំបាទไมค์ក្រមកមកខ្ញុំអរក៏ដល់ទីបញ្ចប់សូមជម្រាបលាប្រហែលប៉ុណ្ណេះហើយអរគុណច្រើនក្នុងការជួយគាំទ្រនិងវិលត្រឡប់ជួបបងប្អូនសារជាថ្មីទៀតអញ្ចឹងខ្ញុំ